អាគេមិនលេងឆាត់មើលគេធ្វើញឹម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 ម៉ែ ម៉ែញ៉ាំញ៉ាំមិនសង្សារថ្មីគ្នាកូនចាស់ក្តាស់ឡាន អូមែនលយម៉ែ ហឹមហើយមានបងប្រុសមួយស្អាតណាស់ហើយយកអត់ខ្ញុំជិះយកឲ្យ OK មើលមើលរូបអ្នកនេះមកស្អាតអត់ អឺស្អាតតា រកសង្សារឲ្យបានមួយ អូស្អាតតា ហើយឥឡូវណៃនៅណា ចាំអូនតម្លាក់ location ឲ្យ OK OK អូមិនមិនដាក់ណាត់គាត់មកទៀតខ្ញុំចង់ឃើញមុខបងគាត់ណា បងហើយទៅទៀតយើងជួបគ្នា OK OK ណែនាំឲ្យឯងគីឡូបានជាសង្សារឯងមួយ ញញតែជួបគេហ្នឹង មានអីទៅជួបឯង អើតោះទៅដែរចឹង តោះទៅមកចាតោះអើយ មិនអាយូរមែនຕ້ອງតែណា នៅតិចទៀតដល់2នាទីទៀតដល់ដល់ ដល់ណាលឿនម៉ែ បងបងផ្ទះសាយចង់ជួបណៃ ហើយបងឯងមិនប្រកាសថាពេញចិត្តអូនទេ បើបងមកកត់ថាបងមកជួបមែន ចឹងម៉ែងឲ្យម៉ាក់ម៉ែងនេះចូលសួរអូនមក ចាំបងទៅឲ្យម៉ាក់បងបញ្ញាប់មកចូលសួរណៃចា ហេឯង OK លឿនមែន ចាំដល់កោះ អើអញបើខុសខុសតាមឯងណាបើត្រូវត្រូវតាមឯងណា អអអ អើ ទីនេះល្អល្អនេះគិតការកូនអី ម៉ែមក ទិញ វា រ៉ូបនេះទៅ កូនចៅយើង អូប៉ាវាយើងគិតគូថាអាទិត្យក្រោយយើងទៅពួកក្មេងៗវាដឹងចិត្តដឹងខ្លើមគ្នាហើយ ចឹងឯម៉ាក់វាបងគាត់ថាអញ្ចឹងដែរទៅជួយកូននឹងក្មួយហើយទៅកុំទៅយូរពេកណាអូន ចា កុំ ប៉ាវា យូរនឹងជួបអូនទេ ហ្នឹងហើយ មិនដឹងថាផ្ទះអ្នកមីងនៅទីណាទៅនៅទីណីទេតាំងពីនៅពេញមកមកស្រុកស្រែដើរហត់ដូចហត់មិនដឹងតែឆ្ងាយចឹងអត់មកទេមិនដឹងអាផ្ទះនៅដល់ណាអូយអុយផ្លូវមិនបែកច្រើនណាស់នេះខានមក4 10ឆ្នាំហើយមិនដឹងថាផ្លូវទៅមួយណាទៅផ្ទះអ្នកម្ដាយមីងសោះអូយតែយើងមកតាមមិនសក់ខ្លីតែមកតាមនេះសក់វែង តែគាត់មើលយើងស្គាល់អត់ណោះអូយទៅសាកមើលតោះគាត់មិនស្គាល់គាត់តាមហ្នឹងទៀតតោះ មីងថ្ងៃហ្នឹងថាភ្ញៀវមកលេងម៉ែគាត់ធ្វើម្ហូបធ្វើអីទូភ្ញៀវឯង អញមិនធ្វើទេចំណាធ្វើស្ទើស្កស្ទើអំបិលអីទៅមិនគេនិយាយដើមងាប់អញចេះធ្វើផងគេអញទិញតែសឡស្រាប់ស៊ីទេហេពួកឯងក៏អញ្ចឹងដែរកុំមកឲ្យស្ដោកគ្រាន់តែធ្វើមកហូបស៊ីនឹងក៏អត់ចេះធ្វើដែរ ហើយចុះបងម៉ែឯងមិនដែលបរៀនកូនផងម៉ែ អូយឯងល្ងងម៉េះយូរទៀតហ្នឹងតែចេញប៉ុណ្ណឹងសដៃប៉ុណ្ណឹងឆ្អែតទៅផឹកទឹកទៅណាគេហ្នឹង ណាមិននៅផ្ទះអត់ហ្នឹង ណាគេម៉ាក់ អូយនឹងវាស្អីហ៎ព្រមលក់ដីលក់អីទៅនៅពេញនៅអីបាត់ទៅអត់ទេបាក់ដើរដល់ហើយចុកជើងអើយចុក ចាណាគេអញមើលមិនដាច់សោះស្អីគេហ្នឹង ស្តៀងបងម៉ែមីង ណាគេ មែនលៀបសួរ អឺជំរាបសួរ អីជំរាបសួរបង ឯងណាគេ អូយខ្ញុំឆ្ងល់យូរយូរទៅលែងស្គាល់ក្មួយលែងស្គាល់អីអស់ហើយហ៎ ក្មួយទេអញនៅអត់មានក្មួយស្រីទេក្មួយអញសិតតែប្រុសទេ តែក្មួយណាមីងមានប្រហែលអ្នកទៅរនឹកមើលមើលសម័យឡងគេ update អស់ហើយមីងអើយក ុំប្រាប់ថាហើយអាភាត្រូវហ៎ ចាអូយអូយនឹងស្អី ឆ្លើយចាទៀត ហើយដាក់កាច់ហ្មង ហេអាណាទៅធ្វើចិត្តបានໄວបើកើតមកប្រុសនេះឥឡូវវាអីស្អីទៅអញតែតុបតែងខ្លួនជាស្រីជាស្អីយើអូយអាភាអាភា អូយធម្មតាតាមចិត្តចង់ណាមីង ហើយរកស៊ីស្អីរាល់ថ្ងៃនេះបាត់យូរហើយអ្នកឡៃឃើញសោះ អូយរាល់ថ្ងៃណាមីងអើយមិនអួតទេខ្ញុំដើររកស៊ីលក់នេះលក់នោះផលិតផល brand ចឹងណា អូលក់ផលិតផលហ៎ ចា អូស្អីគេនេះយកស្អីមកឲ្យយើងណា អូណាមីងនេះខ្ញុំមកនឹងមានរបស់តិចតួចឆ្ងាយណាមីងមកពីបញ្ញូឆ្ងាយណាយួរមកហត់ចឹងស្លាប់ហើយនេះ ស្អីគេដបទៅរៀបគ្នាឲ្យមានកញ្ចែកបញ្ចប់ហ្នឹងស្អីគេហ្នឹងហ៎ អូណាមីងគឺ គឺចាលទ្ធផលនេះគឺទឹកប្រហុកអ្នកមិញឯងមានរបស់ហ្នឹងគឺធ្វើម្ហូបឲ្យឆ្ងាញ់ឆ្ងាញ់គ្រប់មុខតែម្ដងអ្នកមិញនេះអ្នកមិញឯងទៅសាករបស់សាកមើលទៅមិនដឹងថារបស់វាឆ្ងាញ់យ៉ាងណា ហើយចុះអាមួយនេះទៀតស្អីគេអាមួយនេះទៀតស្អីគេអាមួយនេះ អូអាមួយនេះគឺរសជាតិអំបិលអំបិលស្អីគេសាច់ឆ្ងាញ់អីខ្ញុំចាស់សោទេចេះតែទិញទិញទៅមកឲ្យ អញមើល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 ឲ្យឲ្យអញត្រូវអញត្រូវអឺអញត្រូវ ចាអូឡាក់ អានេះទឹកប្រហុកមកឆ្ងាញ់ អ្នកមិញឯងប្រើទៅដឹងតែឆ្ងាញ់នឹងល្អហើយ អូរកអស់ប្រទេសចក្រានគេតាកូនអូយណែបានអញ្ចឹងបើឲ្យមកតាំងផឹកល្អបាននេះដោយសារស្មាននឹងស្លក៏វាមិនទាន់ដែរប្រឡងមកតែស្លឲ្យប្រឡងស៊ីឥឡូវបានអត់ទេទុកពេលក្រោយ ដឹងបើខ្ញុំដើរមកតាំងពីណាពីនៅឆ្ងាញ់ទាំងស្លាប់ហើយ អើនិយាយចឹងកាភាឲ្យឯងឲ្យមានគិតអូប្រពន្ធរយអូណែមកមេម៉ាយកូន3មីកភ័ណ្ឌនៅចុងភូមិឲ្យវាតម្លែងប្តីងាប់ហ្នឹងណែសល់ទ្រព្យសម្បត្តិល្អណាស់តដឹងវាទៅកូនមកហើយមិនសល់ផ្ទះសល់អីមានទ្រព្យរបស់មានកូនប្រើស្រាប់ទៀត អូឡើងស្អែកទៅតាមអីតាមប្របែណាហើយឲ្យទៅយកប្រពន្ធហើយណាអត់មើលរូបរាងគេទេ អត់ចឹងអត់យកប្រពន្ធទេចឹងហ៎ តាខ្ញុំយកប្តី អូអត់ទៅបានទេយើងអរគុណច្រើនណាស់បាទទៅវិញទៅទីទៅប្រឡងយើងមកដូចឡ៎ ចាតែខ្ញុំជម្រាបលាទៅវិញហើយចា ចាអរគុណច្រើនអរគុណកោតហ្មងវ៉ៃអូអូណែយកទៅទុកប្រឡងមកឃើញនឹងសុំបាក់អត់អីស៊ីទៅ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 ទុកឲ្យគេនេះទៅណាឲ្យមកវិញ តាមគៀបជើង រីករាយរដូវកាលសែនក្បាលទឹកចាប់ផ្ដើមបើកទទួលការកក់ទុកឥឡូវនេះតម្លៃយ៉ាងពិសេសបងអាចកម្មង់ជ្រូកខ្វៃទាខ្វៃពីខាងសិប្បកម្មខ្ញុំបានខាងប្អូននឹងសម្រិតសម្រាំងជូនជាពិសេសទាំងអនាម័យទាំងតម្លៃនិងរសជាតិឈ្ងុយឆ្ងាញ់ស្បែកស្រួយជាប់មាត់ជាប់ចិត្តជ័យមង្គល KH 168ផ្ដល់ជូននៅជ្រូកខ្វៃទាខ្វៃរូបមន្តដើមទឹកឃ្មុំសិង្ហបុរីនិងចិនពិសេសជ្រូកខ្វៃបួសសម្រាប់ពិធីសែនបួសសែនលៀបបំណន់និងសែនក្បាលទឹកមាន3ខ្នាត6ខាំ1គីឡូ1ខាំ3គីឡូ5ខាំមានទទួលបង្រៀនសិស្សជំនាញខ្វៃសាច់និងផ្គត់ផ្គង់គ្រឿងផ្សំខ្វៃទំនាក់ទំនងកក់និងកម្មង់តាម Telegram 077 47 82 89មួយឆ្នាំសែនតែម្ដងកុំឲ្យរំលងជ្រូកខ្វៃជ័យមង្គល KH 168។